កំពើតអើយកាច់ទៅខាងទី1ទេតាមរយៈតាមរយៈមុនតិចដល់មុនទៀតអូហើយអូទៅទៅអូហើយអូអូអូយើងមានកម្មវិធីរបស់ខ្ញុំទៅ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 ឡាននេះគេមកចាប់លឿនណា